លោកប្រៀបសវត្តខេមរៈស្រីមុនថាកែហងមាសមិនទាន់មានអ្នកថ្មីចំនួនលោកប្រៀបសវត្តបានចាក់ចេញពីហងមាសចិត្ត3ឆ្នាំទៅហើយខណៈដែលលោកខេមរៈស្រីមុនវិញទើបអស់និស្ស័យជាមួយផលិតកម្មធំនេះចិត្ត7ខែប៉ុណ្ណោះតែថ្មីមានការលើកឡើងថាក្រោយហងមាសបាត់តារាប្រុសទាំងពីរឌួងជាស្នូលរបស់ផលិតកម្មបែបនេះថាកែពិបាករកតារាណាមកជំនួស ទោះជាគិតមកដល់ពេលនេះមានរយៈពេលដប់ឆ្នាំហើយដែលហងមាសរកបានម្ចាស់ជ័យលាភីជាច្រើនអ្នកឡើងគោជើងគ្នាក្តីប៉ុន្តែសម្រាប់តារាតេងចូលពីខាងក្រៅដើម្បីយកមកជំនួសលោកប្រៀបសវត្តនិងលោកខេមរៈស្រីមុនវិញគិតមកដល់ពេលនេះថាកែហងមាសលោកអុកញ៉ាអឹងឆៃងួនមិនទាន់ទិញបានម្នាក់ណាក្តីតែមុននេះមានការលើកឡើងពីអ្នកជំនាញសិល្បៈថាក្រៅពីលោកឆៃច័ន្ទឈុំហៅឆៃវរៈយុទ្ធរបស់សាន់ដេនោះគឺពិបាក រកនឹកឃើញតារារូបណាដែលអាចនឹងអង្គុយកៅអីដែលទំនេរនៅហងមាសរបស់អតីតលោកប្រៀបស្វាត់និងលោកខេមរៈស្រីមុនឡើយអតីតអ្នកដឹកនាំការប្រគំតន្ត្រីល្បីឈ្មោះរបស់ស៊ីធីអិននិងភីអិនអិនម្នាក់បាននិយាយដោយសុំមិនអោយដាក់ឈ្មោះថាបើតាមលោកយល់ហងមាសនិងមិនទិញអ្នកចម្រៀងរូបណាពីខាងក្រៅទៅជំនួសប្រៀបស្វាត់និងខេមរៈស្រីមុននោះទេព្រោះសំអាងថានាពេលនេះ គេធ្វើតាមគោលការណ៍របស់គេគឺលើកតារាវ័យក្មេងដែលខ្លួនរើសបានពីការប្រឡងចម្រៀងទាំងឡាយមកឡងសេវិញលោកថាបើប្រៀបស្វាត់នឹងខេមរៈស្រីមុននៅហងមាសទាំងពីរតារាក្មេងៗទៀតដែលជ្រើសបានពីការប្រឡងចម្រៀងផ្សេងៗនោះក៏ពិបាកឡើងរួចដែរអញ្ចឹងនេះក៏ជាឱកាសដែលប្អូនៗជាប់ពៀនអាចឡើងម្ដងប៉ុន្តែរឿងហងមាសលែងសូវខ្លាំងឬចុះខ្សោយនោះក្រោយអត់ប្រៀបស្វាត់នឹងខេមរៈស្រីមុន នោះលោកថាមហាជនអាចមើលឃើញនិងភ្នែកជាក់ស្ដែងបានតែលោកថាបើប្រៀបស្វាត់នឹងខេមរៈស្រីមុនដល់ហងមាសទាំងពីរហើយឡើងអុកញ៉ាដូចគ្នានោះក្រុមការងារខ្លះក៏ពិបាកនឹងចង់ធ្វើការជាមួយលោកដូចមុនដែរព្រោះបញ្ជាទៅលើអ្នកធំបែបនេះមិនស្រួលទៅលោកប្រៀបស្វាត់បានល្បីល្បាញអាជីពចម្រៀងអរិយៈពេលជាង23-6ឆ្នាំ ខណៈដែលលោកខេមរៈស្រីមុនបានចាប់អាជីពចម្រៀងកាលពីឆ្នាំ2004និងល្បីឈ្មោះជាង10ឆ្នាំមកនេះរាទាំងពីរបានធ្លាក់នៅក្នុងកណ្ដាប់ដៃក្លាក់ស៊ីដូចគ្នាតែមកប៉ះគ្នាលើកទី2នេះបទចម្រៀងរបស់ពួកគេមិនសូវខ្លាំងក្លាដូចមុនឡើយពិសេសគឺលោកប្រៀបសវត្តដែលពីមុនសឹងតែគ្មានអ្នកស្អប់លោកនោះចាប់ផ្ដើមមានអ្នកជេរនៅលើបណ្ដាញសង្គមជាដើម ខណៈលោកប៊ុនថៃហៅខេមរៈស្រីមុនទៅត្រនំថ្មីនេះលោកបានជួបជុះធំៗដល់ទៅពីលើកនោះគឺមានការប្រមាថនិងរិះគន់ស្រោចលើខ្លួនតែម្ដងនៅពេលដែលលោកចេញមុខការពារថាកែខ្លួនដោយឡែកហងមាសវិញក្រោយរបូតបាត់តារាជួមុខទាំងពីរអ្នករបស់ខ្លួនពេលនេះងាកមកឡងសេប៉ៃកភិបទាំង4 ខេមបូឌៀនអាយដលរដូវកាលទី4ដែលឡើងវគ្គផ្ដាច់ប្រត់វិញម្ដងព្រមទាំងព្យាយាមលើកតារាប្រូសូណូឲ្យកាន់កម្មវិធីធំៗជាខូចនិងជាចាកផងដែរ អ្នកជំនាញសិល្បៈបានលើកឡើងថាប្រៀបស្វាត់នឹងខេមរៈស្រីមុនពេលទៅដល់មេថ្មីគ្រប់គ្រងពួកគេហាក់គ្មានចេតនាប្រជែងនិងកាច់កងគ្នាដោយមុនទៀតទេព្រោះអ្នកទាំងពីរខ្លាយទៅជាអង្គញាដូចគ្នាទៅហើយយ៉ាងណាគេក៏សម្គាល់ថាប្រៀបស្វាត់នឹងខេមរៈស្រីមុនផ្ដោតទៅលើការធ្វើជំនួយនិងរឿងពាក់ព័ន្ធនយោបាយចរើនជាង ការរកវិធីធ្វើបទថ្មីទៀនដោយឡែកកំពុសើល្បីឈ្មោះម្នាក់ដែលធ្លាប់និយាយក្រោយពេលប្រៀបស្វាត់ចេញពីហងមាសចូលកាឡាក់ស៊ីថាបើហងមាសអត់ទាំងប្រៀបស្វាត់នឹងខេមរៈស្រីមុននឹងធ្វើឲ្យផលិតកម្មនេះរងានោះពេលនេះលោកបែរជានិយាយថាអ្វីប្រែប្រួលព្រោះតារាទាំងពីរនេះជាអង្គញាអត់ទៅហើយហេតុនេះលោកជឿថាហងមាសក៏ពិបាកនឹងធ្វើការជាមួយតារាអង្គញាដែរប្រសិនបើអ្នកទាំងពីរមិនចាក់ចេញនោះគ្រូភ្លេងរូបនោះសង្កត់ថា អ្នកខ្លះគេមិនសូវចង់ធ្វើការជាមួយតារាជាអ្នកធំទេព្រោះខ្លាចរឹកពាកខុសពីមុនអីទៅតែលោកស្វាត់និងស្រីមុនពេលទៅកាឡាក់ស៊ីនឹងត្រូវហើយព្រោះលឺថាទាំងអ្នកនិពន្ធអ្នកដឹកនាំក៏អុកញ៉ាអញ្ចឹងឋានៈស្មើគ្នាបើថាអ្នកដឹកនាំក្មេងលមអីលោកថាទៅបញ្ជាលើអុកញ៉ានោះក៏ពិបាកដែរទស្សនិកជនរងចាំមើលថាតើហងមាសនឹងលើកតារារបស់ខ្លួនរូបណាដើម្បីឲ្យស្នង លោកប្រៀបស្វាត់និងលោកខេមរៈស្រីមុនដែលលែងជាតារារបស់ខ្លួនទៀតនេះខណៈដែលផលិតកម្មធំនេះធ្លាប់ត្រូវបានគេចោទថាជ្រលោះបានតារាខ្លះទុកកប់ចោលឡងសេតែអ្នកថ្មីថ្មីមួយប្រើក៏បាត់ឈឹងទៅវិញក៏មាន